តើដេវលេដូជីណូណាតើគាត់មានដំណើរជីវិតយ៉ាងម៉េចទម្រាំមានឈ្មោះបោះសម្លេងដូចសពថ្ងៃហើយអង្គហេតុអ្វីខ្លះបណ្ដាលឲ្យគាត់ចង់ប្រកួតជាមួយនឹងកម្ពុជាកីឡាករគុនខ្មែរព្រំសំណាងដេវលេដូត្រូវបានអ្នកគ្រប់គ្រងក្បាច់គុនលេតវេរបស់មីយ៉ាន់ម៉ាប្រសិទ្ធនាមជូនគាត់ថាជាស្ដេចលេតវេគាត់ប្រៀបបានទៅនឹងតារាដ៏ល្បីមួយដួងនៅប្រទេសមីយ៉ាន់ម៉ាហើយថែមទាំងឈរឈ្មោះជាទូតសុឆន្ទៈនៅក្នុងវិស័យកីឡាជាច្រើនថែមទៀតបើតាមប្រវត្តិរូបសង្ខេបដែលខ្ញុំទទួលបានដេវលេដូកើតនៅថ្ងៃទី13ខែធ្នូឆ្នាំ1991នៅទីក្រុងកែបិចប្រទេសកាណាដាបច្ចុប្បន្នគាត់មានអាយុ31ចិត្តចូល32ឆ្នាំហើយនិងមានទម្ងន់75គីឡូក្រាមគាត់ហាត់នៅក្លឹប Petenot Muscle Arts តាំងពីឆ្នាំ2009មកទល់នឹងបច្ចុប្បន្នដែលមានលោក Sifu Patrick Marcel ជាគ្រូបង្ហាត់ Dele Doc ក៏ជាអ្នកហាត់ក្បាច់គុនជឿជីតស៊ូផងដែរហើយគាត់ស្ថិតនៅក្នុងកម្រិតខ្សែក្រវ៉ាត់ Q ទទួលស្គាល់ដោយស្ថាប័នជឿជីតស៊ូនៅប្រទេសប្រេស៊ីលត្បិតប្រឡូកក្បាច់គុនតាំងពីឆ្នាំ2009ប៉ុន្តែ Dale ចាប់ផ្ដើមសកម្មភាពខ្លាំងជាមួយនឹងការប្រកួតកាត់ចាប់ពីឆ្នាំ2013មកអញ្ចឹងមកទល់នឹងពេលនេះមានរយៈពេលមួយទសវត្សរ៍ពេញដែលគាត់បានប្រឡូកសង្វៀនតែម្ដងតាមប្រភពពី website មួយថៃបានដឹងថាកាលនៅកាណាដាដេវលេដូចរស់នៅក្នុងជីវភាពធូរធារដោយសារគ្រួសារគាត់ជាអ្នកក្រាន់បាល់ដែរប៉ុន្តែគាត់ត្រូវបានឪពុកដេញចេញពីផ្ទះព្រោះតែទាស់គ្នាខ្លាំងនៅក្នុងវ័យ17ឆ្នាំលេដូចរស់នៅតាមចិញ្ចើមផ្លូវពេលនោះជីវិតរបស់គាត់កំសត់ខ្លាំងណាស់ហើយពោពេញទៅដោយកំហឹងទើបគាត់សម្រេចចាប់យកក្បាច់គុនដើម្បីរំសាយកំហឹងដេវលេដូចរកឃើញសាលាហាត់ក្បាច់គុនកុងហ្វូមួយដែលគេឲ្យឈ្មោះថាកុងហ្វូផេតណូតហើយម្ចាស់សាលានោះមានឈ្មោះថាស៊ីហ្វូផាត្រិកម៉ាសែលដែលត្រូវជាគ្រូរបស់គាត់បច្ចុប្បន្ននេះតែម្ដងលោកផាត្រិកម៉ាសែលពេញចិត្តលេដូចយ៉ាងខ្លាំងដោយសារតែឃើញគាត់មានកាយសម្បត្តិល្អហើយថែមទាំងមានចិត្តអំណត់នៅក្នុងការហ្វឹកហាត់ទៀតក៏អនុញ្ញាតឲ្យគាត់ចូលហាត់ក្បាច់គុននៅសាលារបស់លោកតែម្ដងនោះគឺជារឿងរ៉ាវដែលកើតឡើងកាលដែលលេដូចនៅប្រទេសកាណាដាចុះតែគាត់មានដំណើរជីវិតយ៉ាងម៉េចខ្លះទម្រាំបានមកធ្វើជាអ្នកប្រដាល់លេតវេនៅមីយ៉ាន់ម៉ានោះប្រភពដំណើរបានដឹងទៀតថាថ្ងៃមួយដែលលេដូចចេញក្រៅលេងជាមួយនឹងគ្រូបង្ហាត់នៅសាលាកុងហ្វូដែលគាត់រៀននោះហើយពេលនោះហើយដែលលេដូចត្រូវបានគេណែនាំឲ្យស្គាល់ពីក្បាច់គុនលេតវេរបស់មីយ៉ាន់ម៉ាតាមរយៈការបង្ហាញវីដេអូមួយស្ដីពីព្រឹត្តិការណ៍ប្រកួតលេតវេដ៏ធំនៅប្រទេសមីយ៉ាន់ម៉ាគ្រាន់តែបានមើលវីដេអូនោះហើយលេដូចក៏បាក់ចិត្តស្រឡាញ់ក្បាច់គុនលេតវេភ្លាមៗតែម្ដងអានេះគេហៅថាមាននិស័យជាមួយគ្នាច្បាស់កលែតែម្ដងគាត់ប្រាប់គ្រូរបស់គាត់ថាគាត់ពិតជាចង់ខ្លាយជាអ្នកប្រដាល់ Letway ណាស់ប៉ុន្តែគាត់ដឹងច្បាស់ថាបើនៅកែបិចបន្តទៀតគាត់មិនអាចបំពេញក្តីស្រមៃនេះបានទេម្យ៉ាងកាលពីដើមឆ្នាំ2000ក្បាច់គុនមួយថៃត្រូវបានអាជ្ញាធរទីក្រុងកែបិចហាមឃាត់ហើយសូម្បីតែក្បាច់គុន Letway របស់មីយ៉ាន់ម៉ាក៏ជាប់បំរាមដូចគ្នាប៉ុន្តែនៅក្នុងប្រភពមិនបានបញ្ជាក់ពីមូលហេតុជាក់លាក់នៃការដាក់បំរាមក្បាច់គុនទាំងពីររបស់អាស៊ាននេះទេដែលលេដូចចាប់ផ្ដើមដឹងថាចង់ខ្លាយជាអ្នកប្រដាល់ Letway ពិតជាពិបាកខ្លាំងណាស់សំខាន់ពេលនោះស្ថានភាពនយោបាយនៅមីយ៉ាន់ម៉ាមិនល្អទេប្រទេសមិនទាន់បើកទ្វារស្វាគមន៍អន្តរជាតិទូលំទូលាយទេដូច្នេះការស្នើសុំវីសាទៅកាន់ប្រទេសនោះគឺមិនអាចទៅរួចឡើយមកដល់ត្រង់នេះយើងផ្អាករឿងលេដុតចង់ធ្វើអ្នកប្រដាល់ Letway សិនប៉ុន្តែយើងទៅស្ដាប់រឿងរ៉ាវដែលធ្វើឲ្យគាត់ខ្លាយជាអ្នកប្រដាល់មួយថៃវិញស្របពេលស្វាស្វែងរកវីសាទៅកាន់មីយ៉ាន់ម៉ាដេវលេដុតក៏អាចស្នើសុំវីសាទៅកាន់ប្រទេសថៃនៅក្បែរខាងមីយ៉ាន់ម៉ាបានដោយសង្ឃឹមថាពេលទៅដល់ប្រទេសក្បែរខាងមីយ៉ាន់ម៉ាប្រហែលជាអាចមានឱកាសឆ្លងចូលទៅក្នុងទឹកដីនោះក៏ថាបានដូច្នេះដេវលេដុតក៏ទទួលបានវីសាសុពលភាព30ថ្ងៃទៅកាន់ប្រទេសថៃជាមួយនឹងមិត្តភ័ក្តិមួយក្រុមរបស់គាត់មិនលាក់បាំងទេដេវលេដុតសារភាពថាពេលទៅដល់ថៃគាត់បានដើរលេងយ៉ាងសប្បាយជាងការហាត់កីឡាលោកមានយុបមួយនោះគាត់បាននាំគ្នាចូលបារមួយកន្លែងដោយនៅទីនោះគេមានរៀបចំប្រកួតមួយថៃចៃដនអីស្រាប់តែមានអ្នកប្រដាល់ថៃម្នាក់ដែលមិនបានបញ្ជាក់អត្តសញ្ញាណឃើញដេវរៀងទំនងក៏បបួលសាក់ក្បាច់គុណជាមួយហើយគាត់ក៏មិនបដិសេធដែរគាត់ព្រមទទួលប្រកួតទាំងគ្មានបបិសោតមួយថៃបន្តិចសោះអ្វីដែលមិនគួរឲ្យជឿដេវលេដូចអាចយកឈ្នះគូប្រកួតថៃនោះបានតាមរយៈការប្រើស្នៀតពិសេសដែលគាត់បានរៀននៅសាលាកុងហ្វូប្រទេសកាណាដាឯណោះបន្ទាប់ពីទទួលបានជ័យជំនះនេះហើយដេវលេដូចទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីក្រុមមួយថៃនៅទីនោះក៏បញ្ចុះបញ្ចូលឲ្យគាត់បន្តស្នាក់នៅប្រទេសថៃដើម្បីបានហាត់មួយថៃជាមួយនឹងជើងខ្លាំងនៅទីនេះហើយសន្យាថានឹងជួយបង្ហាត់គាត់ហ្វ្រីថែមទាំងជួយសម្រួលរឿងវីសាដើម្បីឲ្យគាត់បានស្នាក់នៅនិងធ្វើការនៅប្រទេសថៃរយៈពេលយូរទៀតដេវលេដូចក៏យល់ព្រមព្រោះគាត់គិតថាវាគឺជាឱកាសបានឲ្យគាត់ហាត់ក្បាច់គុណនិងស្វែងរកឱកាសបានឆ្លងចូលទៅមីយ៉ាន់ម៉ាដែលនៅក្បែរខាងនេះព្រោះគាត់នៅតែចិញ្ចឹមចិត្តចង់ហាត់ក្បាច់គុណ Letway ដដែលក្រោយចំណាយពេលវឹកហាត់នៅទីនោះអស់រយៈពេលធំក្រោយចំណាយពេលវឹកហាត់នៅទីនោះអស់មួយរយៈធំក្បាច់គុណដេវលេដូចកាន់តែរីកចម្រើនខ្លាំងរហូតអាចឡើងប្រកួតកម្រិតអាជីពបានហើយថែមទាំងអាចផ្ដួលគូប្រកួតឲ្យសន្លប់នៅទឹកទីមួយទៀតប៉ុន្តែខុសពីការគិតការឈ្នះរបស់គាត់បែរជាមានផលអវិជ្ជមានទៅវិញដោយប្រម៉ូទ័រចាប់ផ្ដើមសម្លឹងឃើញគាត់ជាទីផ្សារល្អសម្រាប់ពួកគេក្នុងអាជីវកម្មលបែងដោយបងប្អូនធ្លាប់ឮហើយថានៅប្រទេសថៃការភ្នាល់គឺជាចំណែកដ៏ធំបំផុតនៃវិស័យមួយថៃហើយបើប្រភពពី website មួយថៃនោះក៏បានបញ្ជាក់ដែរថាកីឡាករម្នាក់ៗមិនងាយវាយគូប្រកួតឲ្យសន្លប់ទេបើមិនទាន់មានអ្នកសម្រុកទៅចាក់នោះ
ប៉ុន្តែដោយសារតែដេវលីដូចគាត់មិនចង់សហការជាមួយនឹងមេលបែងថៃទើបគាត់ចេះតែឡើងទៅផ្ដួលគូប្រកួតលឿនរហូតធ្វើឲ្យមេលបែងថៃពិបាកធ្វើទីផ្សារជាមួយគាត់យ៉ាងខ្លាំងក៏សម្រាប់ឈប់គ្រប់គ្រងផ្នែកហិរញ្ញវត្ថុដល់គាត់ទៀតពេលនោះហើយដែលដេវចាប់ផ្ដើមជួបបញ្ហាហិរញ្ញវត្ថុតែម្ដងរឿងរ៉ាវដែលកើតឡើងនៅថៃមិនទាន់ចប់ត្រឹមនេះទេបងប្អូនដេវលីដូចនៅជួបរឿងដ៏ប្លែកមួយចំនួនទៀតទម្រាំគាត់អាចឈានជើងចូលប្រទេសមីយ៉ាន់ម៉ាបានបន្ទាប់ពីត្រូវបានប្រម៉ូទ័រថៃបោះបង់ចោលដោយសារតែភាពរឹងរូសមិនស្ដាប់បង្គាប់គេដេវលីដុតក៏ធ្លាក់ខ្លួនមកប្រកួតជាមួយនឹងអ្នកទោសនៅប្រទេសថៃវិញម្ដងណែត្រង់នេះហើយមកខ្ញុំថាប្លែកមណ្ឌលអប់រំនិងកែប្រែថៃបានរៀបចំព្រឹត្តិការណ៍ប្រកួតមួយថៃឡើងដោយប៉ូលីសបានផ្ដល់ឱកាសឲ្យអតីតអ្នកប្រដាល់ឬអ្នកលេងក្បាច់គុណដែលជាប់ទោសឡើងសង្វៀនប្រកួតដើម្បីបន្ធូរទោសរបស់ពួកគេឬអាចឈានទៅដល់ការដោះលែងឲ្យមានសិទ្ធិសេរីភាពឡើងវិញតែម្ដងយេចម្លែករបស់គេដែរនេះធ្លាប់តែឃើញនៅក្នុងកុន Hollywood មិនស្មានថានៅថៃក្បែរខាងយើងមានរឿងចឹងដែរសោះនៅពេលនោះដេវលីដុចក៏ត្រូវបានគេចាប់គូឲ្យឡើងសង្វៀនប្រកួតជាមួយនឹងអតីតអ្នកលេងមួយថៃលំដាប់ខ្ពស់ម្នាក់ឈ្មោះថាតាហានឈរដែលធ្លាប់ត្រូវប៉ូលីសចាប់ខ្លួនពីបទរត់ពន្ធគ្រឿងញៀនយ៉ាងណាមិញប្រភពមិនបានបញ្ជាក់ថាពេលនោះដេវលីដុចឈ្នះឬក៏ចាញ់ទេដឹងត្រឹមតែគាត់ធ្លាប់ធ្វើការប្រកួតជាមួយនឹងអ្នកតោសថែមទៀតរឿងរ៉ាវរបស់ដេវលីដុចនៅថៃសន្មតថាចប់ត្រឹមនេះហើយឥឡូវយើងទៅតាមដានរឿងរ៉ាវដែលបដាលឲ្យគាត់បានប្រឡូកចូលវិស័យ Let Way វិញម្ដងបន្ទាប់ពីអស់សហ៊ុយសម្រាប់ចំណាយនៅថៃបន្តទៀតដេវក៏បង្ខំចិត្តត្រឡប់ទៅកាណាដាវិញប៉ុន្តែគាត់នៅមានបណ្ដាញទំនាក់ទំនងជាមួយនឹងប្រម៉ូទ័រថៃជាច្រើនអ្នកចៃដនអីមានប្រម៉ូទ័រថៃម្នាក់បានទទួលទូរស័ព្ទគាត់ដែលទេពីកាណាដាមកហើយប្រាប់ដេវថាគាត់ឈប់ប្រម៉ូទមួយថៃទៀតហើយគាត់ងាកទៅប្រម៉ូទ Let Way វិញម្ដងគ្រាន់តែឮបែបនេះហើយដេវលេដូចសប្បាយចិត្តចង់ហោះហើយគាត់ក៏ចាប់ដើមជឿថាវាជាឱកាសសម្រាប់គាត់ក្លាយទៅជាអ្នកប្រដាល់ Let Way ហើយអ្វីដែលគួរចាប់អារម្មណ៍នោះគឺប្រម៉ូទ័រដែលនាំគាត់ទៅសង្វៀន Let Way ក៏ហក់គេថាគាត់នឹងធ្លាប់ប្រកួតមួយថៃកម្រិតអាជីពដល់ទៅជាង40ដងឯណោះទាំងដែលការពិតដេវលេដូចធ្លាប់ប្រកួតនៅថៃប្រហែលជា10ដងប៉ុណ្ណោះឥឡូវយើងមកស្ដាប់ការចាប់ផ្ដើមជីវិតដំបូងរបស់លេដុចនៅលើវិថី Let Way វិញម្ដងការចាប់ផ្ដើមដំបូងរបស់លេដុចនៅសង្វៀន Let Way ពិតជាមិនស្រួលឡើយដោយគាត់ត្រូវប្រកួតជាមួយនឹងជើងខ្លាំងប្រចាំប្រទេសមីយ៉ាន់ម៉ាតែម្ដងគឺកីឡាករទូទូនៅមុខអ្នកទស្សនាផ្ទាល់10,000នាក់កណ្ដាលរដ្ឋធានីយ៉ាងហ្គនហើយក្នុងនាមជាអ្នកប្រដាល់មកពីលោកខាងលិចទៀតនោះលេដុចដឹងច្បាស់ថាខ្លួននឹងមិនទទួលបានការស្វាគមន៍យ៉ាងកក់ក្ដៅពីអ្នកជាតិនិយមមីយ៉ាន់ម៉ាឡើយហើយគាត់ក៏មានអារម្មណ៍ថាអ្នករៀបចំកម្មវិធីនឹងយកគាត់មកដើម្បីចាញ់ដែរប៉ុន្តែលេដុចមិនបោះបង់ការតស៊ូរបស់ខ្លួនត្រឹមនឹងឡើយហើយបដិញ្ញាថានឹងបង្ហាញឲ្យអ្នកគ្រប់គ្រងមីយ៉ាន់ម៉ាបានឃើញពីសក្តានុពលរបស់គាត់ត្បិតមិនធ្លាប់មានបទពិសោធន៍ប្រកួត Let Way ប៉ុន្តែដេវលេដុចនៅតែធ្វើបានល្អហើយគាត់បានបង្ហាញឲ្យទូដឹងថាគាត់មិនមែនដំឡូងមូលឲ្យដៃគូស៊ីស្រួលស្រួលទេយ៉ាងណាក៏ដោយដេវត្រូវទូទូវាយចូលកន្លែងសំខាន់សំខាន់ច្រើនប៉ុន្តែគាត់នៅតែអាចទប់ម្ចាស់ជើងឯក Let Way នោះដល់ចប់5ទឹកបើតាមច្បាប់ Let Way អ្នកទាំងពីរទទួលបានលទ្ធផលស្មើគ្នាត្បិតមិនទទួលបានជ័យជំនះនៅប្រកួតដំបូងរបស់ខ្លួនក៏ពិតមែនប៉ុន្តែត្រឹមមួយប្រកួតដំបូងនេះដេវលេដុចទទួលបានសន្ទុះនៃការគ្រប់គ្រងច្រើនលើការស្មានដោយសារតែមើលឃើញសក្តានុពលលើកីឡាករបរទេសម្នាក់នេះអ្នករៀបចំប្រដាល់មីយ៉ាន់ម៉ាក៏ផ្ដល់ឱកាសឲ្យគាត់បានឡើងដណ្ដើមខ្សែក្រវ៉ាត់ម្ដងទៀតជាមួយនឹងជើងខ្លាំងប្រចាំប្រទេសលើប្រភេទទម្ងន់ធ្ងន់ម្នាក់ទៀតគឺកីឡាករទុនមីនមីនបងប្អូនប្រហែលជាស្គាល់ហើយបាទទុនមីនមីននេះគឺជាអ្នកប្រដាល់ Let Way ដ៏ខ្លាំងម្នាក់កាលពីជិត10ឆ្នាំមុនហើយកាលពី SEA Games លើកទី32កន្លងទៅនៅកម្ពុជាទុនមីនមីននេះហើយដែលជាគូប្រជែងមេដាយមាសរបស់ព្រំសំណាងប៉ុន្តែចុងក្រោយចាញ់ព្រំសំណាងបានត្រឹមមេដាយប្រាក់ទៅវិញកាលនោះទុនមីនមីនលំដាប់ A ហើយនៅមីយ៉ាន់ម៉ាប៉ុន្តែពេលប៉ះជាមួយនឹងដេវលេដូចដំបងក៏មិនស្រួលស៊ីលេដូចដែរចុងក្រោយគឺបានត្រឹមតែស្មើគ្នាតែប៉ុណ្ណោះដោយមិនអស់ចិត្តទុនមីនមីនដាក់ខ្សែក្រវ៉ាត់ឲ្យដេវលេដូចដណ្ដើមម្ដងទៀតកាលពីឆ្នាំ2016លើកនេះដេវលេដូចមិនទុកទេបងប្អូនគឺលេងមកអស់ដៃតែម្ដងដែលបានវាយឲ្យទុនមីនមីនត្រូវអាជ្ញាកណ្ដាលបញ្ឈប់នៅត្រឹមទឹកទី3រួចក៏ក្រសោបយកខ្សែក្រវ៉ាត់ Let Way Open Way World Championship យ៉ាងអស្ចារ្យហើយវាក៏ជាខ្សែក្រវ៉ាត់ដ៏ធំជាលើដំបងនៅក្នុងអាជីពជាកីឡាករ Let Way របស់ដេវលេដូចផងដែរក៏សូមបញ្ជាក់ផងដែរថាការដណ្ដើមខ្សែក្រវ៉ាត់ពីទុនមីនមីនបាននៅពេលនោះហើយដែលធ្វើឲ្យដេវលេដុចទទួលបានរហស្សនាមជាស្ដេចប្រដាល់ Let Way ចាប់តាំងពីពេលនោះមកជួបបងប្អូនដឹងពីអង្គហេតុអ្វីដែលធ្វើឲ្យដេវលេដុចចង់ប្រកួតជាមួយនឹងព្រំសំណាងទេរឿងនេះវាប្រតិកប្រឡាគ្នាបន្តិចបើតាមការយល់ឃើញរបស់ខ្ញុំគឺចាប់ផ្ដើមចេញពីការប៉ះទង្គិចពាក្យសម្ដីគ្នារវាងដេវលេដុចទៅលើអ្នកគាំទ្រមួយថៃកាលពីឆ្នាំ2021ដោយលេដុចបដិសេធទាំងស្រុងនៅអ្វីដែលអ្នកប្រដាល់ថៃប៊ូខាវបានលើកឡើងជុំវិញរឿងរ៉ាវប្រវត្តិសាស្ត្រនៃបុព្វបុរសមីយ៉ាន់ម៉ានិងថៃពីជំនាន់បុរាណខណៈដែលរឿងនេះខ្ញុំក៏ធ្លាប់ធ្វើវីដេអូជម្រាបជូនដែរម្យ៉ាងវាគឺជារឿងដែលកន្លងហួសយូរដែរហើយដូច្នេះខ្ញុំសូមមិនរំលឹកឡើងវិញទេដឹងត្រឹមថាចំនួននេះធ្វើឲ្យអ្នកគ្រប់គ្រងមួយថៃប្រតិកម្មទៅលើដេវលេដុតយ៉ាងខ្លាំង
រហូតដល់អាជ្ញាធរថៃសម្រេចបិទទឹកដីការមិនឲ្យគាត់ធ្វើដំណើរចូលទៅប្រទេសថៃទៀតបន្តិចក្រោយមកក៏មានរឿងចម្រូងចម្រាសរវាងគុនខ្មែរនិងមួយថៃហើយដេវលេដុចដែលជាអ្នកចូលចិត្តសិក្សាពីប្រវត្តិសាស្ត្រដែរនោះបានរកឃើញថាក្បាច់គុនមួយថៃដែលគាត់ធ្លាប់វឹកហាត់នោះមានប្រភពដើមមកពីក្បាច់គុនបុរាណខ្មែរទើបធ្វើឲ្យគាត់ចាប់អារម្មណ៍ងាកមកចាប់អារម្មណ៍ទៅលើគុនខ្មែរយើងវិញស្របពេលដែលវិស័យគុនខ្មែរកាន់តែរីកចម្រើនខ្លាំងពិសេសក្រោយភាពជោគជ័យកាលពីស៊ីហ្គេមលើកទី32កន្លងទៅនោះរដ្ឋធ្វើឲ្យដេវលេដុចចង់ស្គាល់ក្បាច់គុនបុរាណខ្មែរកាន់តែខ្លាំងឡើងខ្លាំងឡើងអ្វីដែលសំខាន់នោះដេវលេដុចចាប់អារម្មណ៍ទៅលើព្រមសំណាងដោយសារតែគាត់ជាអ្នកប្រដាល់លំដាប់ប្រទេសកម្ពុជាហើយធ្លាប់ចេញទៅអុកឡុកនៅសង្វៀនថៃហ្វៃដល់ទៅ2លើកកាលពីដើមឆ្នាំ2023រួចបន្តយកឈ្នះទុនមីនមីនដែលជាដៃគូចាស់របស់ខ្លួនកាលពីស៊ីហ្គេមលើកទី32នេះទៀតទើបធ្វើឲ្យដេវលេដុចកាន់តែចាប់អារម្មណ៍ទៅលើពូណាងខ្លាំងឡើងខ្លាំងឡើងពិសេសពូណាងត្រូវម៉ាច់ជាមួយនឹងលេដុចតែម្ដងទាំងកាយសម្បទាកម្ពស់កម្ពស់និងទម្ងន់ធ្វើឲ្យដេវលេដុចចង់សាក់ក្បាច់គុណជាមួយនឹងគាត់យ៉ាងខ្លាំងយ៉ាងណាក៏ដោយការប្រកួតរវាងព្រំសំណាងនិងដេវលេដុចនៅថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2023ខាងមុខជាលក្ខណៈ Must Fight មួយទឹក9នាទីនោះគឺជាមហាព្រឹត្តិការណ៍មួយដ៏អស្ចារ្យដែលអាចភ្ជាប់ទំនាក់ទំនងរវាងក្បាច់គុណខ្មែរយើងនិងក្បាច់គុណលេតវ៉េរបស់មីយ៉ាន់ម៉ាកាន់តែខ្លាំងបន្ថែមទៀតព្រោះដេវលេដុចមានអ្នកគាំទ្រភ្លុកទឹកភ្លុកដីនៅមីយ៉ាន់ម៉ាហើយពួកគេសុទ្ធតែទន្ទឹងរង់ចាំមើលការប្រកួតដ៏អស្ចារ្យរបស់ស្ដេចប្រដាល់លេតវ៉េរបស់គេនៅលើទឹកដីនៃព្រះរាជាណាចក្រអច្ឆរិយៈរបស់យើងយ៉ាងណាមិញខ្ញុំសូមជម្រាបជូនតែពីដំណើររឿងរបស់ដេវលេដុចតែប៉ុណ្ណោះប៉ុន្តែខ្ញុំសូមមិនធ្វើការអត្ថាធិប្បាយអ្វីផ្សេងទៅលើការវឹកហាត់ត្រៀមលក្ខណៈរបស់អ្នកទាំងពីរពិសេសរឿងគ្រូបង្វឹកដល់ទៅ10នាក់មកជួយបង្ហាត់ពូណាងឬក៏រឿងក្រុមហ៊ុនប៊ូកស្រងឧបត្ថម្ភពូណាងដល់ច្រើនសន្ធឹកនោះទេហើយខ្ញុំក៏សូមមិនធ្វើការវិភាគទៅលើការប្រកួតមួយនេះដែរគ្រាន់តែដឹងថាវានឹងក្លាយទៅជាការប្រកួតមួយដ៏ជក់ចិត្តជាទីបំផុតប្រចាំឆ្នាំ2023នេះនៅក្នុងប្រវត្តិសាស្ត្រគុនខ្មែរនិង Let Way